ាំងផនទេបបជាងយាយចាមីតតយ៉ាំពេអហាំងផនទេបបជាងយាយចាមីសាបតុខៈនិសរណៈនិព្វាននេះតៃឆេករណថាយៈអិមង្កាសវង្កៈហេតវាបពិជេថាមង្ខុនទេអនុកម្មង ឧបាទិយៈសបតុខៈនិសរណៈនិព្វាននេះដាច់ហេកាណាត់ណាយះហេតាំងកាសវងទេតោទេតោទេលោកទេតោដល់លោកមួយមិនដងបបិជេថាម៉ាំងធំទេអនុកម្មបាំងលោកទេលោកបាទទេយះសាបតុខាមិនថយមិនអស់វិញណាប់ពីនេះដាច់ហេកាណាត់ថាយះចេញខ្លាតកូនអេតាំងកាសវងតចាំគេថាបបិជេថាម៉ងផនទេអនុកម្មបាំងឧបាទិយៈគេសាលោមៀអ្នកថាតនតាតចោតចោតនតាអ្នកថាលោមៀគេសាកេសាលោមៀអ្នកថាតនតាតចោមកយកមកមិញបងណាឡាចិត្តមកពីមិខលអូនហ្នឹងហ៎ខោក៏ហើយលោកអត់ទេខ្ញុំមានហ៎មានមានអីទេចឹងបងក៏ខោក្នុងប្រសាទឆ្លាតទៅទៀតបាក់ទៅអីទៅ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 មិននេះខោក្នុងទៅក្តីទូនរបស់ល្អក្តីទៅអូមានទៀតពីជឹកទៅអឺមិនទេក្បាច់ទៅទៅអីទេក្បាច់ទៅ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 បោះបោះខោនោះមកជន់ទៀតនោះឯងដឹងបាទអូសង្ហូតក៏ស្ដើងអត់ទេសង្ហូតតែណាគេរកសង្ហូតអោយស្ដើងអត់មែននេះអបិលិទ្ធុយលីបុំតនេះនេះលិចមុខរយមែនតែមិនអត់លិចអោយអត់ចុះតាមកាលវេលាតាមកាលនេះញ៉ៃណាអត់លិចតាមកាលតែមុខស្ដៀងគ្នាណាញោមកូនញោមណែអស់ស្រាក់ក្នុងចេះនេះស្ដៀងគ្នាកំពស់ប៉ុនគ្នាទៅណាណាទុកតែណាអីណាប់លីចាំសិនណាទុកសិនទៅទៅណាទុកចាំសិនហើយទុកចាំសិនចាំសូវរួចក៏ចាំស្រាប់ទៅ
បងទៀតទៅខ្ញុំមិនខ្លាចទេខ្លាចមិនខ្លាចអត់ទៅស្រាប់មិនដែរអេនោះទៅស្រាប់នឹងដប់ខ្មោចឯងនោះតបអ្នកតានោះមិនមិនលើកពោះទីនេះខ្ញុំរត់ទឹកមកផ្ដាល់លោកចាទឹកនិយាយថាទឹកផ្ដាល់លោកប្រុសទឹកចាក់ទឹកដល់ខ្ញុំរត់ទៅនេះនាងខ្ញុំចាំអូអូនោះចាំអូវ៉ៃមកយកផ្ដាល់មកនោះទៅយកទៅលោកទៅមកเดี๋ยวดับ
ចរណៈសិលាយេចានេះទីយ៉ាងពេអហង្ខុនទេចរណៈសិលាយេចានេះតតិយ៉ាងពេអហង្ខុនទេចរណៈសិលាយេចានេះ